សូមគោរពនឹងជម្រាបសួរបងប្អូនទាំងអស់ជាទីគោរពរាប់អានបាទសម្រាប់ថ្ងៃនេះផងដែរខ្ញុំធ្វើវីដេអូនេះក្នុងគោលបំណងគឺចង់បង្ហាញឈ្មោះដើមឈើបាទបាទដែលមានបាទដែលមានវត្តមាននៅក្នុងទឹកដីបាទនៃស្រុកខ្មែរយើងបាទអញ្ចឹងខ្ញុំនឹងបង្ហាញដើមឈើដូចតទៅសូមគោរពនឹងជម្រាបសួរបាទលោកយាយលោកតាពុកម៉ែបងប្អូនទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះបាទខ្ញុំធ្វើការបង្ហាញដើមមួយប្រភេទទៀតគេហៅថាដើមខ្ទំបងប្អូនណាដើមខ្ទំនេះដើមណាដើមខ្ទំអានេះឲ្យគេហៅថាស្លឹកខ្ទំណានឹងឲ្យដើមខ្ទំស្លឹកខ្ទំបាទលោកយាយលោកតាបងប្អូនជំនាន់ក្រោយដែលមិនទាន់ស្គាល់បាទនេះបាទស្គាល់ប្រភេទដើមឈើបាទនេះគេហៅថាដើមខ្ទំណាសូមលើកចម្រៀងលោកកែសតក៏ច្រៀងហើយណាគឺបាទក្រុមដើមខ្ទំណានឹងឲ្យគឺគាត់រៀបរាប់ណាយ៉ាងកំសត់បាទនេះក៏បានក្នុងនោះដែរក៏មានឈ្មោះដើមខ្ទំផងដែរបាទនឹងក៏បានសរសេរចូលក្នុងបទចម្រៀងនឹងមួយផងដែរបាទនេះបងប្អូនបាទនេះគឺស្លឹកខ្ទំណាហ្នឹងហើយឈ្មោះលោកខ្ទំបាទបងប្អូនចង់ចាំណាឃើញដល់នៃក្រោយអីបងប្អូនដល់តាមព្រៃភ្នំថាស្គាល់ប្រភេទដើមឈើខ្លះខ្លះតាមរយៈដែលខ្ញុំបង្ហាញអញ្ចឹងណាបាទហ្នឹងហើយនឹងហៅដើមខ្ទំខ្ទំស្លឹកខ្ទំបានស្លឹកបាននេះដើមនេះដើមខ្ទំណាបើទៅពីស្លឹកខ្ញុំបង្ហាញដើមដើមខ្ទំមានលក្ខណៈវាមិនសូវធំប៉ុន្មានទេបាទវាអម្បោពពុះត្បែកពួកអីចឹងណាមិននេះថាវាមិនសូវធំប៉ុន្មានទេវាអាចធំប៉ុណ្ណឹងណាអាចធំប៉ុណ្ណឹងឯងវាធំជាងហ្នឹងហ្នឹងហើយវាហ្នឹងហើយទៅតាមយុគកាលរបស់វាដែរអានេះស្លឹកខ្ទំដើមខ្ទំណាស្លឹកខ្ទំពេលទៅស្លឹកការខ្ទំការមិនខ្លាន់ឈ្ងុយតំមានផ្កាដែរណានេះផ្កាបាទធម្មតាផ្កាដែរឈ្ងុយហ្នឹងផ្កាព្រៃគេឈ្ងុយហ៎ព្រោះឯខ្មុំតែងតែមកក្រាបយកលំអងឬក៏មានអំបៅណាផ្កាផ្កាវាល្អមូលមូលកលាញ់កលាញ់ណាមូលក្លំណាផ្កាកៅអញ្ចឹងស្អាតបាទពួរលឿងកាត់ຕົមនេះបាទຕົមខ្មៅស្លឹកវាធំធំតា
ើសណាបាទពើសសម្បកសលើបងបាទនេះបាទខាងតំបាទខាងតំឆ្លាក់តំដើមមកដើមធំបាទខាងតំអូនេះខាងតំដើមខ្ទំស្លឹកខ្ទំ